ពួកយើងរស់នៅក្នុងសង្គមខ្មែរនិយមយើងមិនត្រូវធ្វើមិត្តខ្លាចជាសត្រូវផ្ទុយមកវិញគិតខំឲ្យសត្រូវខ្លាចមកជាមិត្តទេវកាល្អប្រសើរ ពួកយើងរស់នៅក្នុងសង្គមខ្មែរនិយមយើងមិនត្រូវធ្វើអំបិតខ្លាចជាសត្រូវទោះមកវិញខិតខំឲ្យសត្រូវតែមកជាមិត្តទេវកាល្អប្រសើរ ពួកយើងរស់នៅក្នុងសង្គមខ្មែរយើងមិនត្រូវធ្វើមិត្តខ្លាចជាសត្រូវផ្ទុយមកវិញខិតខំឲ្យសត្រូវខ្លាចមកជាមិត្តទើបជាកល្អប្រសើរ